hai giờ ngày nâng lực cho thiên bọt mày muối bẹ phoan từ nâng ong ti hai bị thần sân mình này tha thân nam sầm mẹ bị cho sầm tiệt chiêm hai hạt ấy bàn lực mát đã xa ta mà ngày nâng miệt bọt ôn giờ mà chìm nuôn còn mà tình thân nam nâng tục sầm mẹ cho từ tè đã xa ta còn chưa từ tè chăng còn tình cho từ ao phục mai bọt ôn còn hai có khơi miền đây chìm nói phạt hạt nâng chìm cùng họ con mà chìm nuôn hai chìm cộng an chui giờ bình chỗ này non quạt với hai hai cọ man lực của thiên bọt nắng mà chun phục mai bóng bão này prapra ông ti hai bị thần sơn nắng khóc miền này tha prat nam mình cho sầm tiệt chiêm nắng khóc chạy cái tê rêu còn miền này tha ca vô chỉ lõm tê lơi chừng lơi chiêm nắng chăng crom này miền này tha crom ông ti hai bị thần sơn nắng viêm miền vùng bờ crom thông thông miền đôi chia ace inhibitor beta blocker การชม channel blocker มีนปุ่ย centralized active มีนปุ่ย uretic มีน alpha blocker นั่งมีน vasal dilator จังมีนต่างออกของเปิลให้เป็นมีนบางใจชุ่มน้ำต่อติดติดบนใต้ขยมอัดเลือกมาบ่อยใหญ่ในขนมวิตาโอในเต็ดเดือดสาดน้ำนั่งเจ็บบกเพลทน้ำได้ตรากาบเจียมจีจังบางคนนะจังยื่นก่อนอัดดังทายเป็นมีนผมเปิลกรมให้ตัวในตีบอฟเวตแต่มวยกดคือบรรจบสมปิดชิมจังบนใต้ในเปย์ได้ยื่นปลาเรียกเข้าមានន័យថាយើងអត់មានជំងឺលើឈាមផងយើងទៅប្រាវាតើមាននឹងមានបញ្ហាអីកើតឡើងឧទាហរណ៍ថាបងប្អូនទិញតគ្នាបងប្អូនទិញទៅចំអាកម្រិតស្រាលអត់បញ្ហាទេគ្រាន់តែថាកាលណាដែលយើងលេបទៅវាអាចធ្វើឲ្យវាពុលទៅលើតម្រងនោមនិងថ្លើមប៉ុណ្ណឹងឯងតែបងប្អូនទិញតគ្នាប៉ះទៅលើថ្នាំដែលធ្វើឲ្យមានជំងឺឬថាពាក់ព័ន្ធគេមានជំងឺបេះដូងសោះហើយយើងទៅទិញដូចគេដែរដល់ពេលអញ្ចឹងវាអាចធ្វើឲ្យគាំងបេះដូងឬក៏អាចធ្វើឲ្យសម្ពាធឈាមនឹងចុះខ្លាំងពេកធ្វើឲ្យសន្លប់ធ្វើឲ្យសន្លប់វាអាចនឹងប្រឈមមុខនឹងការស្លាប់អញ្ចឹងបងប្អូនណាអញ្ចឹងបានខ្ញុំលើកយកវីដេអូមួយហ្នឹងមកលើកមកជំរាបជូនពុកម៉ែទាំងអស់គ្នាដែលសារតាមួយថ្ងៃហ្នឹងគាត់ទិញតគ្នាមានន័យថាអ្នកកហ្នឹងគាត់លេបពួកនឹងត្រូវគាត់លេបអាហ្នឹងដែរតែគាត់អត់មានបានទៅពិគ្រោះយោបល់ឬក៏បានទៅពិនិត្យមើលឈាមគាត់ឲ្យបានជាក់ស្ដែងទេហើយទៀតសារពាក់ព័ន្ធនឹងជំងឺលើឈាមធ្វើម៉េចបានយើងដឹងថាយើងលើឈាមពិតប្រាកដនិងមិនពិតប្រាកដចឹងហ្នឹងបងប្អូននៅពេលដែលយើងទៅជួបចំដិតឬក៏យើងទៅវាស់ឈាមនៅកន្លែងណាក៏ដោយកាលណាតែយើងឃើញមានន័យថាស៊ីស្តូលិកនិងយ៉ាស្តូលិកពួកស៊ីស្តូលិកមានន័យថាផ្នែកខាងលើនេះបងប្អូនណានៅផ្នែកខាងលើហ្នឹងបើកាលណាគេហៅស៊ីស្តូលិកហ្នឹងកាលណាផ្នែកខាងលើហ្នឹងវាលើសពី140ហើយនិងយ៉ាស្តូលិកលើសពី90មីលីម៉ែត្របារ៉ុតទើបយើងចាត់ថាជាជំងឺលើសឈាមចឹងណាតែបើខាងក្រៅមានន័យថាស៊ីស្តូលិកនេះវាទូបី150 160ក៏ដោយប៉ុន្តែយ៉ាស្តូលិកនៅក្រោម90មីលីម៉ែត្របារ៉តយើងអត់ទាន់ចាត់ទុកគាត់ថាជាជំងឺលើឈាមនៅឡើយទេយើងត្រូវការធ្វើការតាមដានគាត់សិនហើយនឹងពាក់សួរនឹងប្រវត្តិជំងឺរបស់គាត់ឧទាហរណ៍ថាអ្នកខ្លះគាត់ហូបអាហារច្រើនពេកគាត់ធាត់ខ្លាំងគាត់ stress គាត់អត់សូវហាត់ប្រានកត្តាទាំង3មុខហ្នឹងក៏ជាកត្តាមួយដែលព្រោះឲ្យគាត់មានថាប្រឈមនឹងជំងឺលើឈាមហើយក៏កើតឡើងនៅជំងឺលើឈាមខ្លាំងខ្លាយមានន័យថាគាត់ឈឺក្បាលវល់មុខរយកដូចនឹងអ្នកលើឈាមដែរប៉ុន្តែគាត់កើតឡើងដោយសារតែគាត់ stress ខ្លាំងគាត់សម្ងាត់អត់លក់គាត់ anxiety គាត់ depression អញ្ចឹងក៏គាត់ធ្វើឲ្យគាត់លើឈាមនឹងដែរហើយគាត់អត់សូវធ្វើលំហាត់ប្រាណមានថាគាត់ដែលគេហៅថាស៊ីដេកមួយរយៈនេះត្រូវកូវីដហងនៅតែក្នុងផ្ទះអត់មានបានចេញទៅណាអត់មានបានបញ្ចេញកម្លាំងពលកម្មធ្វើឲ្យគាត់ទៅជាមានសម្ពាធឈាមខ្ពស់ដែរអញ្ចឹងបងប្អូនណាហើយពាក់ព័ន្ធទៅនឹងការរបបអាហារយើងហូបច្រើនធ្វើឲ្យគីឡូយើងឡើងក៏ធ្វើឲ្យតឹងណែនហើយនឹងឡើងនៅពពួកកូលេស្តេរ៉ុលឬទ្រីគ្លីសេរីតឬ LDL អស់ហ្នឹងទៅវាធ្វើឲ្យយើងមានអាការៈរួយកឈឺក្បាលវល់មុខដូចគ្នាអញ្ចឹងបងប្អូនអាចច្រឡំថាខ្លួនឯងហ្នឹងកំពុងតែលើសឈាមហើយទិញថ្នាំលើសឈាមលេបដូចគេដែលមានជំងឺលើសឈាមពិតប្រាកដអញ្ចឹងកាលណាតែយើងលេបបែបហ្នឹងគឺអាចធ្វើឲ្យបងប្អូនហ្នឹងជួបនឹងហានិភ័យមានថាប្រឈមមុខនឹងបញ្ហាដូចខ្ញុំរៀបរាប់ខាងលើហ្នឹងណាបងប្អូនណាឧបមាថាបើយើងទិញចំអាស្រាលអត់បញ្ហាគ្រាន់តែអាចថាពុលថ្លើមឬពុលតម្រងនោមទៅថ្ងៃអនាគតតែបើទិញចំអាដែលខ្លាំងអាចធ្វើឲ្យគាំងបេះដូងឬសម្ពាធឈាមចុះខ្លាំងពេកធ្វើឲ្យសន្លប់បាត់ស្មារតីអាចនឹងស្លាប់អញ្ចឹងបងប្អូនណាអញ្ចឹងវីដេអូមួយនេះគ្រាន់តែជាសារតូចមួយដែលនាំឲ្យបងប្អូនតែភ្ញួយបងប្អូនឲ្យគិតឡើងវិញថាតើខ្លួនឯងនឹងលើសឈាមពិតប្រាកដឬក៏លើសឈាមខ្លាំងខ្លាខ្លាំងខ្លាយហើយបើលើសឈាមពិតប្រាកដត្រូវមើលបែបម៉េចហើយបើលើសឈាមខ្លាំងខ្លាយត្រូវធ្វើបែបម៉េចអញ្ចឹងពេលដែលបងប្អូនវាស់ឈាម
quá chim nơi không tiếc luôn anh cả đói quá chim nơi còn lại bè cả đói cứ thời chạp ở rõm tới lời sister ấy nâng giả sư lấy bán phải bán thì chùm rừng tịnh chẳng hắn á hay ở môn nâng lệp nam đồ chiếm cứ thời tái vì cô chìm mùi nâng chạm đất rư có dương thời quá chim ở đăng luôn ai sần hay nâng chua chiếm mơ rô mơ khlan mơ ấy ở bán phật bật chạm bà thân nắm được chìm chẳng hắn á bông bôn á nâng dương bà thân nắm ổng tí hay bà thân sần chàm chẳng ổ côn xa mẹ video mùi nâng sẵn khâm tha chùm nâng dương bán chụp chùm phục mai bông bôn ở khí hay sợ mai đi về xa mẹ thân nắm dương nhâm đăng tha dương chụp cho bài chẳng hắn á COVID ai nâng bình chọc nâng chân nằm hỏi nâng ai mệt tư ổ côn phục mai bông bôn ở khí lại bán tạm đàn video mùi nâng chẳng hắn bông bôn á. Dạ, liệp cà phim một tí ác con chả đa, chung liệp liệp, bye bye.